រយៈពេល 10 ថ្ងៃ កម្ពុជា-ថៃ បោះបង្គោលបណ្ដោះអាសន្ននៅលើដីជាក់ស្ដែងបានចំនួន 94 បង្គោល ត្រឹមរយៈពេល 10 ថ្ងៃ កម្ពុជា-ថៃ បានចុះពិនិត្យទីតាំងជាក់ស្ដែងលើការងារបោះបង្គោលបណ្ដោះអាសន្ននៅកំណាត់ខ្សែព្រំដែនចន្លោះបង្គោលលេខ 52 និងលេខ 59 ស្ថិតនៅភូមិសាស្ត្រស្រុកកំរៀង ខេត្តបាត់ដំបង របស់កម្ពុជា ជាប់នឹងខេត្តចន្ទបុរីរបស់ថៃ ដោយបានបោះបង្គោលបណ្ដោះអាសន្ននៅលើដីជាក់ស្ដែងបានចំនួន 94 បង្គោល ស្មើប្រមាណ 56%យោងតាមមន្ត្រីជាន់ខ្ពស់នៃរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនកម្ពុជា បានឲ្យដឹងនៅថ្ងៃទី 17 ខែវិច្ឆិកាថា ភាគីកម្ពុជា និងភាគីថៃ បានឯកភាពចុះអនុវត្តការងារនៅលើដីជាក់ស្ដែង ចាប់ពីថ្ងៃទី 8 ខែវិច្ឆិកា ឆ្នាំ 2025 រហូតមកដល់ថ្ងៃទី 17 ខែវិច្ឆិកា ឆ្នាំ 2025 នេះ ដោយបានបោះបង្គោលបណ្ដោះអាសន្ននៅលើដីជាក់ស្ដែងបានចំនួន 94 បង្គោល លើផែនការសរុប 166 បង្គោល គិតជាភាគរយសម្រេចបានប្រមាណ 56%បើតាមរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនកម្ពុជា ភាគីទាំងពីរនឹងបន្តការងារបោះបង្គោលបណ្ដោះអាសន្ននេះឲ្យចប់តាមផែនការនាពេលដ៏ខ្លីខាងមុខ។